ស្ងាត់ស្ងាត់ក្លឹបកញ្ជ្រោង Wolverhampton ទិញបានកីឡាករព័រទុយហ្គាល់2រូបពីក្លឹបអ៊ីតាលីក្លឹប Wolverhampton ក៏បានប្រកាសថាពួកគេទិញបានកីឡាករវ័យក្មេងសញ្ជាតិព័រទុយហ្គាល់2រូបគឺកីឡាករ Pedro Neto និងកីឡាករ Bruno Jordaus ជាមួយនឹងកុងត្រារយៈពេលវែងកីឡាករទាំងពីររូបនេះដែលលេងឲ្យក្លឹប Lazio នៅក្នុងលីគកំពូលអ៊ីតាលីកាលពីរដូវកាលមុនបានចុះហត្ថលេខាជាមួយនឹងកុងត្រា5ឆ្នាំជាមួយនឹងក្លឹបអង់គ្លេសហើយរំលឹកផងដែរថាគឺអាចបង្ហាញខ្លួននៅក្នុង Premier League បានដោយបច្ចុប្បន្នពួកគេត្រូវបានបញ្ចូលឈ្មោះទៅក្នុងបញ្ជីកីឡាករលេងនៅក្នុងឈុតអុយ21របស់ Wolverhampton ផងដែរហើយតម្លៃខ្លួនសរុបរបស់ Neto និង Chodos គឺបញ្ចូលគ្នាតម្លៃគឺ21លានដុល្លារហើយពួកគេនឹងរួមរស់ជាមួយនឹងក្លឹបថ្មីរហូតដល់ឆ្នាំ2024គួរបញ្ជាក់ផងដែរថា Volvol នឹងចាប់ផ្ដើមរដូវកាលថ្មីនៅ Premier League ដោយប្រកួតទល់ជាមួយនឹងក្លឹប Leicester City នៅថ្ងៃទី11ខែសីហាខាងមុខនេះហើយពួកគេបានឈានទៅដល់វគ្គជម្រុះជុំទី3នៅ Europa League ដោយត្រូវតតាំងជាមួយនឹងក្លឹប Phoenix ដែលមកពីលីគកំពូលដាណាម៉ាកផងដែរ។